Clinic វឌ្ឍនវិទ្យាជា clinic ប្រចាំគ្រួសាររបស់លោកអ្នកបាទសូមជម្រាបសួរថ្ងៃនេះខ្ញុំសូមពន្យល់អំពីមូលហេតុដែលហេតុអ្វីបានជាជំងឺលើសសម្ពាធឈាមហើយនិងទឹកនោមផ្អែមរ៉ាំរ៉ៃត្រូវលេបថ្នាំជាប្រចាំរាល់ថ្ងៃជាដំបូងខ្ញុំសូមជម្រាបអំពីមូលហេតុដែលបង្កឲ្យមានបញ្ហាឡើងសម្ពាធឈាមហើយនិងលើសជាតិស្ករនៅក្នុងជំងឺទឹកនោមផ្អែមតកតងទៅនឹងជំងឺលើសសម្ពាធឈាមគឺយើងបែងចែកមូលហេតុពីរធំទី1គឺបញ្ហាគេហៅថា essential hypertension គឺ 95% នៃមូលហេតុនេះដែលវិទ្យាសាស្ត្រពុំទាន់ដឹងពីមូលហេតុច្បាស់លាស់នៅឡើយទេហើយនឹងមូលហេតុធំទី2គឺមានតែ 5% ទេវាអាចបង្កឡើងដោយបញ្ហាមួយចំនួនធំដូចជាបញ្ហាស្ទះនៃវិស័យឈាមតម្រងនោមបញ្ហានៃជំងឺក្រពេញអង់ដូគ្រីនមួយចំនួនមានដូចជាជំងឺ Pheochromocytoma ជាដើមដែលបង្កឡើងដោយការមានទុយមើលនៅនឹងក្រពេញលើតម្រងនោមឬក៏យើងហៅថាក្រពេញ adrenal នេះដែលវាបញ្ចេញបរិមាណច្រើនលើសលប់នៃជាតិកាតេកូឡាមីនតកតងទៅនឹងជំងឺទឹកនោមផ្អែមវិញក៏យើងបែងចែកជាមូលហេតុធំពីរដែរទី1គឺការបំផ្លាញនៃកោសិកាបេតានៃក្រពេញប៉ង់គ្រីអាសកោសិកាបេតានេះមានមុខងារផលិតនៅអរម៉ូនអាំងស៊ូលីនដែលជាអរម៉ូនមួយមានភាពចាំបាច់នៅក្នុងការជំរុញឲ្យមានការស្រូបយកជាតិស្ករទៅប្រើប្រាស់នៅក្នុងសាច់ដុំហើយនឹងកោសិកាខ្លាញ់របស់អ្នកជំងឺវាក៏មានមុខងារសម្រាប់ទាញយកជាតិស្ករទៅរក្សាទុកនៅក្នុងថ្លើមរបស់អ្នកជំងឺផងដែរជាទូទៅការបំផ្លាញនៃកោសិកាបេតារបស់ក្រពេញប៉ង់គ្រីអាសនេះគឺវាមានមូលហេតុពីកំណើតឬក៏យើងនិយាយពី autoimmune គឺកោសិកាimmune របស់យើងទាំងអស់គ្នាហ្នឹងទៅបំផ្លាញកោសិកាបេតាហើយមូលហេតុទី2វិញគឺតកតងទៅនឹងការធ្លាក់ថយចុះនៃ receptor សម្រាប់ចាប់ជាតិស្ករ glucose នៅក្នុងឈាមនៅពេលនោះគឺធ្វើឲ្យជាតិស្ករដែលយើងញ៉ាំអាហារទៅខ្វះ receptor សម្រាប់ចាប់យកដូច្នេះហើយគឺធ្វើឲ្យវាទៅនៅក្នុងឈាមអាចបង្កឲ្យមានការឡើងជាតិស្ករច្រើននៅក្នុងឈាមខ្ញុំសូមបកស្រាយហេតុអ្វីបានជាយើងចាំបាច់ត្រូវតាមជាប្រចាំខ្ញុំលើកឧទាហរណ៍មួយតាក់ទងទៅនឹងការបំផ្លាញនៃកោសិកាបេតានៃក្រពេញប៉ង់គ្រីអាសការប្រើប្រាស់ថ្នាំឬក៏អរម៉ូនអាំងស៊ូលីនគឺមិនមានន័យថាយើងទៅព្យាបាលកោសិកាបេតានៃក្រពេញប៉ង់គ្រីអាសឲ្យវាជាសះស្បើយដូចដើមនឹងវិញនោះទេជាទូទៅនៅពេលដែលកោសិកានេះវាខូចគឺវាមិនកើតឡើងមកវិញទេតែគឺយើងចាក់អរម៉ូនអាំងស៊ូលីននេះជាប្រចាំដើម្បីជំនួសឲ្យអរម៉ូនអាំងស៊ូលីនដែលវាបាត់បង់ពីកោសិកាបេតាដែលវាខូចរួចស្រេចដូច្នេះអ្នកជំងឺគឺត្រូវប្រើអរម៉ូននេះជាប្រចាំដូចជាក្រពេញប៉ង់គ្រីអាសយើងដែលបញ្ចេញអរម៉ូនអាំងស៊ូលីនជារៀងរាល់ថ្ងៃអញ្ចឹងដែរហើយមួយទៀតដូចជាការថយចុះនៃ receptor គឺយើងប្រើទីទូទៅគឺការប្រើប្រាស់ថ្នាំគ្រាប់គឺមិនមែនមានន័យថាគឺយើងលេបថ្នាំទៅដើម្បីបង្កើនចំនួន receptor សម្រាប់ចាប់ជាតិ glucose ឡើងវិញនោះទេគោលដៅនៃការប្រើប្រាស់ថ្នាំគឺដើម្បីបង្កើនការស្រូបយកជាតិស្ករ glucose ដែលមាននៅក្នុងឈាមឲ្យវាចូលទៅក្នុងសាច់ដុំឬក៏កោសិកាខ្លាញ់របស់អ្នកជំងឺឬក៏ការទាញយកជាតិ glucose ទាំងនោះទៅរក្សាទុកនៅក្នុងថ្លើមរបស់យើងហើយមួយទៀតខ្ញុំសូមពន្យល់តកតងឧទាហរណ៍តកតងការលើសសម្ពាធឈាមគឺ endocrine pheochromocytoma ជំងឺនេះគឺការឡើងដោយសារការកើននៃជាតិកាតេកូឡាមីននៅពេលដែលកើនជាតិនេះគឺធ្វើឲ្យសម្ពាធឈាមកើនឡើងការប្រើប្រាស់ថ្នាំគ្រាប់ដើម្បីបញ្ចុះសម្ពាធឈាមមិនមែនទៅព្យាបាលដុំដែលមាននៅនឹងក្រពេញលើតម្រងនោមនោះទេប៉ុន្តែគឺវាទៅបញ្ចុះនៅជាតិកាតេកូឡាមីននេះដូច្នេះហើយដុំនេះគឺវាអាចបញ្ចេញជាតិកាតេកូឡាមីនជារាល់ថ្ងៃណាដែលយើងអត់លេបថ្នាំទេគឺជាតិកាតេកូឡាមីននេះវានឹងកើនឡើងធ្វើឲ្យសម្ពាធឈាមរបស់យើងកើនឡើងនៅពេលនោះអ្នកជំងឺនឹងឡើងសម្ពាធឈាមហើយគោលដៅទី2សំខាន់បំផុតដែលអ្នកជំងឺត្រូវប្រើថ្នាំជាប្រចាំគឺដើម្បីកាត់បន្ថយឬបញ្ជៀសនៅផលវិបាកទាំងឡាយណាដែលបង្កឡើងដោយជំងឺលើសសម្ពាធឈាមហើយនិងជំងឺទឹកនោមផ្អែមផលវិបាកមានដូចជាឧទាហរណ៍ដែលយើងជួបញឹកញាប់គឺជំងឺសរសៃឈាមបាតភ្នែកនៅពេលដែលអ្នកជំងឺលើសសម្ពាធឈាមរ៉ាំរ៉ៃហើយនិងទឹកនោមផ្អែមរ៉ាំរ៉ៃគឺងាយណាស់ដែលធ្វើឲ្យដូចជាពិការភាពភ្នែកឬក៏ការបន្ថយភាពមើលឃើញរបស់អ្នកជំងឺជាដើមហើយមួយទៀតគឺដូចជាការបង្ការកុំឲ្យមានបញ្ហាសរសៃឈាមនៃតម្រងនោម
ការបង្ការកុំឲ្យមានការខូចឬស្ទះសរសៃឈាមបេះដូងហើយនឹងការខូចនៃសរសៃឈាមខួរក្បាលដែលយើងជួបញឹកញាប់នៅលើអ្នកជំងឺលើសឈាមនិងជំងឺទឹកនោមផ្អែមរបស់យើង Clinic វឌ្ឍនវិទ្យាជា clinic ប្រចាំគ្រួសាររបស់លោកអ្នក